ជ័យយោគណៈបកកម្លាំងជាតិឈ្នះឈ្នះខ្ញុំបាទឈ្មោះសុំសូនមកពីខាងទឹកដីខាងខេត្តស្វាយរៀងនៅស្រុកស្វាយទៀបឃុំស្វាយរំពាគឺឃុំស្វាយរំពាគឺខ្ញុំប្រធានប្រតិបត្តិឃុំស្វាយរំពាតែម្ដងបាទតែតែខ្ញុំចូលរួមនយោបាយនេះគឺខ្ញុំឃើញភាពអយុត្តិធម៌ច្រើនបងប្អូនខ្ញុំសូមសំណូមពរដល់បងប្អូនយុវជនយុវនារីយើងទាំងអស់គ្នាដែលអញ្ជើញមកទីនេះកុំមានការភ័យព្រួយបារម្ភខ្លាចអីបងប្អូនយើងត្រូវហ៊ានលះបង់បាទហ្នឹងហើយខ្ញុំចេញផុសតាម page តាមបណ្ដាញសង្គមទៅគឺមានបងប្អូនយើងចូលរួមច្រើនមែនទែនបងប្អូននៃគណៈបកកម្លាំងជាតិយើងបាទហើយខ្ញុំសូមសំណូមពរដល់បងប្អូនយុវជនយុវនារីយើងទាំងអស់នៅទូទាំងប្រទេសកម្ពុជាយើងត្រូវតែតស៊ូដើម្បីប្រទេសជាតិយើងបាទយើងត្រូវតែហ៊ានធ្វើនយោបាយបងប្អូននយោបាយគឺអាចផ្លាស់ប្ដូរបងប្អូនយើងទាំងអស់គ្នាបានមេភូមិមេឃុំអឺចវាយខេត្ត ក្រុមប្រឹក្សា ក្រុមប្រឹក្សាឃុំទាំងអស់គឺកើតឡើងដោយសារតែការបោះឆ្នោតបងប្អូនបាទខ្ញុំសូមសំណូមពរដល់គណៈបកកម្លាំងជាតិពេលគាត់បានដឹកនាំប្រទេសសូមលុបបំបាត់អំពើពុករលួយហើយឲ្យមានប្រជាធិបតេយ្យពិតប្រាកដកុំឲ្យប្រជាពលរដ្ឋខ្មែរឈឺចាប់តទៅទៀតបងប្អូន។